មិស្សពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលលើកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់ចាស់ចាស់តែគេមិនលក់រួចក៏ទៅផឹកទឹកនេះ30នាទីក្រោយមកមកអែមតែម្ដងបញ្ហាបច្ចុប្បន្ននេះបញ្ហាគេមិនលក់កើតឡើងជាច្រើនមិនថាមនុស្សចាស់កូនក្មេងស្ត្រីប្រុសឡើយសិតតែពិបាកគេងឬក៏ហៅថាមានបញ្ហាវិដេដំណេកហើយអ្វីទៅបានជាគេគេងមិនលក់គេងមិនលក់អាចបណ្ដាលមកពីមូលហេតុជាច្រើនអ្នកខ្លះគេងមិនលក់ដោយសារស្ត្រេសអ្នកខ្លះទៀតប្រើប្រាស់បណ្ដាញសង្គមផ្សេងចាស់បណ្ដាញសង្គមឬក៏ប្រើទូរស័ព្ទ smartphone ច្រើនពេកក៏ពិបាកគេងហើយអ្នកខ្លះទៀតឃ្លានពេកក៏គេងមិនលក់ដែរតាមពិតយើងគ្រប់គ្នាមិនចាំបាច់ខ្វាយខ្វល់ពីការគេងមិនលក់ហួសហេតុពេកទេតែត្រូវដោះស្រាយនិងរកវិធីធ្វើឲ្យគេងលក់វិញចាថ្ងៃនេះឆានែលរបស់យើងខ្ញុំសូមណែនាំលោកអ្នកឲ្យចេះធ្វើភេសជ្ជៈមួយដែលគេងលក់ស្រួលដោយមិនចាំបាច់ផឹកថ្នាំងងុយគេងដែលបណ្ដាលឲ្យប៉ះពាល់ដល់សុខភាពធ្ងន់ធ្ងរឡើយចា៎យើងក៏ទៅដឹងហើយការដែលយើងលេបថ្នាំងងុយគេងហ្នឹងគឺប៉ះពាល់មិនចិត្តមែនទែនតែម្ដងជាពិសេសគឺសុខភាពរបស់យើងជួនកាលដល់ពេលយើងលេបយូរយូរទៅអាចបណ្ដាលឲ្យចាស់យើងហ្នឹងគឺជើងយើងហ្នឹងគឺដើរមិនរួចទៀតផងចាស់ថ្នាំងងុយគេងហ្នឹងគឺមានបញ្ហាមែនទែនតែម្ដងតើភេសជ្ជៈអ្វីទៅចា៎ដែលធ្វើឲ្យយើងនឹងគឺគេងលក់ស្រួលឈ្មោះរបស់ភេសជ្ជៈនេះគឺទឹកក្រឡុកផ្លូសាគេចាឲ្យគេងលក់ស្រួលគឺគេហៅថាទឹកក្រឡុកភេសាចាឲ្យគេងលក់ស្រួលតែម្ដងចាទឹកក្រឡុកនេះអ្វីដែលលោកអ្នកត្រូវការនោះគឺមានដូចជាទី1ហ្នឹងចាទឹកក្រឡុកដែលយើងដើម្បីធ្វើទឹកក្រឡុកមួយនេះចាទី1នោះគឺផ្លែប៉មបៃតងចាគេហៅផ្លែប៉មខៀវផ្លែប៉មខៀវចាប៉មខៀវប៉មខៀវហ្នឹងហាន់ទាំងសំបកចំនួន3ផ្លែទី2គឺចេកដំបងចាចេកដំបងយើងទុំមកចាបកសំបកហាន់ជាដុំដុំហ្នឹងគឺចំនួន1ផ្លែទី3គឺទឹកខ្មុំ1/4ពែងទី4គឺផ្លែចាស់ប៉មហាន់ជាបន្ទះបន្ទះនឹងចាស់ត្រួយជីអង្កាមសម្រាប់តែងលំអងចានេះគឺជាជីអង្កាមសម្រាប់យើងតែងលំអងគ្រឿងផ្សំរបស់វាគឺមានតែ4មុខទេសិស្សសិនទៅជាគ្រឿងផ្សំដែលងាយស្រួលរកមែនទែននៅលើបណ្ដាញទីផ្សាររបស់យើងជាពិសេសនោះគឺចំណែកពេលវេលាហើយអស់ថវិកាតិចថែមទៀតផងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានចា៎និយាយរួមគឺចង់បានការគេងលក់ស្រួលដោយមិនចាំបាច់មានការលេបថ្នាំឬមួយក៏ចា៎ឬមួយក៏ប្រើផលិតផលជាតិគីមីអ្វីដែរពេញប៉ោះចេកដំបងចាសម្បូរទៅដោយវីតាមីន B1 និង B6 ដែលជួយចាសថែបំពន់ប្រព័ន្ធប្រសាទបំបត្តិបញ្ហាការគេងមិនលក់វ
វិធីធ្វើវិញគឺទី1គឺយើងផ្លែប៉ោមហ្នឹងចាគៀបយកតែទឹករួចចាក់ចូលទៅក្នុងម៉ាស៊ីនក្រឡុកទៅដាក់ចេកដំបូងបន្ទាប់មកដាក់ទឹកខ្មុំចូលក្រឡុកឲ្យស្អិតល្មមដូចគ្នាបន្ទាប់មកយើងធ្វើការច្រោះធ្វើការច្រោះដាក់កែវរួចយកចាក់ផ្លែប៉ោមហ្នឹងបៃតងហ្នឹងដាក់ហាន់ជាបន្ទះបន្ទះរួចត្រួយជីអង្កាមមកដាក់តុបតែងលម្អជាការស្រេចលោកអ្នកអាចផឹកភេសជ្ជៈនេះចាស់មុនពេលចូលគេងរយៈពេល30នាទីគឺយើងញ៉ាំតែភេសជ្ជៈនេះមួយកែវតែប៉ុណ្ណោះនឹងធ្វើឲ្យយើងហ្នឹងគឺគេងលក់ស្រួលតែម្ដងតែគឺយើងញ៉ាំមុនពេលចូលគេងកន្លះម៉ោងអីហ្នឹងគឺយើងញ៉ាំវាទៅគឺនឹងធ្វើឲ្យយើងហ្នឹងគឺគេងលក់ស្រួលចា៎មិនចាំបាច់ខ្វល់ខ្វល់រឿងការគេងមិនលក់ឡើយហើយចំពោះគ្រឿងផ្សំវិញគឺមានភាពងាយស្រួលមែនទែនតែម្ដងចាស់សុទ្ធសឹងតែជាគ្រឿងផ្សំដែលយើងអាចរកទិញបាននៅលើបណ្ដាញទីផ្សារចំណុចនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា